ខ្ញុំបកការណ៍ណាខ្ញុំសូមក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃរាជទាំងពីរគណៈនិងព្រះធេរានុតិរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគ្រប់ជុនរំជឿជីទីគោរពดอกពងពោះខ្ញុំបាទហងជុននរុនតំណាងគណៈបកប្រជាជនកម្ពុជាដែលមានលេខរៀងទី18សូមជំរាបជូនជុនរំជឿពីគោលយោបាយរបស់គណៈបកប្រជាជនកម្ពុជាស្ដីពី বিষ ័យអប់រំនិងសិស្សសិក្សាដែលផ្ដោតលើ8ចំណុចដូចតទៅនេះទី1កំណែតម្រងសាលារៀនដើម្បីបង្កើនគុណភាពនិងស្វ័យភាពរបស់សាលារៀននិងដើម្បីលើកទឹកចិត្តដល់ការចូលរួមរបស់មាតាបិតានៅក្នុងការគ្រប់គ្រងសាលារៀនការពង្រឹងធម៌ទំនង់រវាងសាលាជាមួយនឹងមាតាបិតា ការបង្កើតឋវិការដំណើរការសាលារៀននិងការបន្តវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធសំប្រាពឧបទេសក៏ដូចជាកែលម្អវិធីសាស្ត្របង្រៀនការបង្កើនចំនួនសាលាជំនាន់ថ្មីសាលាគំរូព្រមទាំងការពង្រឹងការគ្រប់គ្រងសាលារៀនជាទូទៅការលើកកម្ពស់ការរៀនភាសាខ្មែរគណិតវិទ្យាវិទ្យាសាស្ត្របច្ចេកវិទ្យានិងភាសាបរទេសនៅកម្រិត មជ្ឈមសិក្សាចំណេះទូទៅនឹងការលើកកំពស់ការអនុវត្តកញ្ចប់អํานានដំបងនិងគណិតវិទ្យាថ្នាក់ដំបងនៅកម្រិតបឋមសិក្សាការកំណែតម្រង់សាលារៀននេះគឺមានគោលដៅដើម្បីលើកកំពស់និងពង្រឹងគុណភាពអប់រំដើម្បីឆ្លើយតបទៅនឹងទីផ្សារកាងងារនិងការវិវត្តសង្គមសេដ្ឋកិច្ចកម្ពុជាឈ្មោះទៅសម្រាប់បាននៅចាក់ខုပ်វិស័យ ឲ្យកម្ពុជាខ្លាយទៅជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅក្នុងឆ្នាំ2030និងជាប្រទេសអភិវឌ្ឍនៅក្នុងឆ្នាំ2050ទី2ការជឿចិត្តទុកដាក់ដល់គ្រូបង្រៀននិងកំណែតម្រង់គ្រឹះស្ថានបណ្ដំដល់គ្រូដែលផ្ដោតទៅលើការបង្កើនប្រតិវត្តជួនដល់គ្រូបង្រៀនការបង្កើនគុណវុឌ្ឍគ្រូបឋមសិក្សានិងគ្រូមូលដ្ឋានឲ្យដល់កម្រិតបញ្ញាប័ត្រ នឹងគ្រូឧត្តមឲ្យដល់កម្រិតបញ្ញាបត្រជាន់ខ្ពស់ការលើកកម្ពស់វិជ្ជាជីវៈនឹងកិត្តិយសគ្រូបង្រៀនការកែលម្អលក្ខខណ្ឌកាងារនឹងជីវភាពរស់នៅរបស់គ្រូការអភិវឌ្ឍវិជ្ជាជីវៈជាប្រចាំការអនុវត្តកံលងអាជីពគ្រូបង្រៀនការប្ររូបទេវីគ្រូបង្រៀននឹងការផ្ដោលពីរង្វាន់សម្ដេចនាយជោដល់សាលារៀនស្អាតនាយកសាលាល្អគ្រូល្អគ្រូបង្រៀនភាសាខ្មែរល្អនឹងគ្រូល្អបង្រៀន គណិតវិទ្យាថ្នាក់ដំបូងកម្លែតម្រង់គឺឋាននំដារគ្រូផ្ដោតទៅលើការកែលម្អគុណភាពនិងកម្មវិធីបណ្ដុះបណ្ដាលនិងវិកតកាគ្រូបង្រៀនការកែលម្អវិធីសាស្ត្របង្រៀនការស្ដៅជ្រៀងការពង្រឹងស្តង់ដារវិជ្ជាជីវៈគ្រូបង្រៀននិងការលើកកម្ពស់សមត្ថភាពវិជ្ជាជីវៈគ្រូទេសក៏ដូចជាការកែលម្អហេដ្ឋារិសម្ព័ន្ធឲ្យស្របទៅតាមប្រតិបត្តិ សតវតីទី21ទី3ការអប់រំ Digital ដែលផ្ដោតទៅលើការផលិតធនធាន Digital វិធីសាស្ត្របង្រៀនវីដេអូដើម្បីសម្រាប់ដំណើរការនៅប្រព័ន្ធអប់រំតាមបែប Electronic ការប្រើប្រាស់វិជាបច្ចេកវិទ្យានៅក្នុងការរៀននិងការបង្រៀនក៏ដូចជាការប្រើប្រាស់បច្ចេកវិទ្យា Digital នៅក្នុងការគ្រប់គ្រងសាលារៀនទី4ការអប់រំវិជ្ជាសាស្ត្រ នឹងបច្ចេកវិទ្យាដោយបន្តវិញ្ញាបនបត្រលើអាគារធនធានបំពុះពិសោធន៍កុំព្យូទ័រសំភារៈអបទេសវិទ្យាសាស្ត្របង្រៀនទំនើបនឹងការបង្កើតវិទ្យាល័យពិសេសផ្ដោតទៅលើការបង្រៀនខាងផ្នែកវិទ្យាសាស្ត្រនឹងបច្ចេកវិទ្យាដើម្បីលើកទឹកចិត្តឲ្យសិស្សនិងនិស្សិតរៀនខាងផ្នែកវិទ្យាសាស្ត្រនឹងបច្ចេកវិទ្យាទី5ការលើកកម្ពស់សុខភាពសិក្សាដើម្បីលើកកម្ពស់អនាម័យ នឹងសុខភាពរបស់គ្រូនឹងសិស្សានុសិស្សការពង្រឹងសុខភាពចំណីអាហារការផ្ដល់ហៅឧបករណ៍និងការផ្ដល់អាហារតាមសាលារៀនសម្រាប់សិស្សក្រីក្រទី6ការអប់រំសិស្សនិងយុវជនឲ្យខ្លាចជាពរដ្ឋល្អតាមប្រយោគការលើកកម្ពស់ចំណេះដឹងបំនិនចាឝធរជាពរដ្ឋល្អយល់ដឹងពីគុណតម្លៃ7មករាយោបាយឆ្នេះឆ្នះ តាមលៃសន្តិភាពភាពជាពលរដ្ឋសកលដើម្បីឲ្យសិស្សនិងយុវជនខ្លាយជាសសរទ្រូងពិតប្រកបរបស់ប្រទេសជាតិតាមរយៈកការអនុវត្តកម្មវិធីអភិវឌ្ឍបํานិនជំនាញវិជ្ជាវៈនិងបํานិនសតវត្សទី21ដើម្បីឲ្យយុវជនមានសមត្ថភាពទេសពិចារណាដោះស្រាយបញ្ហានិងចេះគ្រប់គ្រងខ្លួនឯងខការបង្កើតធនារសម្រាប់យុវជនហັດការដើម្បីលើកកម្ពស់ការងារសមាជិកក ការជំរុញចលនាកាយរិទ្ធក្រុមប្រឹក្សាកុមារក្រុមប្រឹក្សាយុវជនខកការបណ្ដុះឲ្យយុវជនខ្លាយពីរាល់អលអមានបុគ្គលលក្ខណៈពេញលិញទាំងរាងកាយបញ្ញាស្មារតីលទី7ការបង្កើតមជ្ឈមណ្ឌលធម្មភិបក្នុងគ្រឹះស្ថានអំសិក្សាដោយបន្តធ្វើកំណែតម្រង់គ្រឹះស្ថានអំសិក្សាពង្រឹងអប្បលកិច្ចនិងលើកកម្ពស់គុណវុឌ្ឍិសាស្ត្រាចារ្យនិងទី8ការពង្រឹងប្រព័ន្ធអប់រំក្នុងអភិវឌ្ឍសមត្ថភាព ដោយពង្រឹងការគ្រប់គ្រងផ្ដោតនៅលទ្ធផលនឹងការអភិវឌ្ឍធនធានមនុស្សដើម្បីឆ្លើយតបទៅនឹងនានាការថ្មីថ្មីក្នុងវិស័យអប់រំជាពិសេសគឺការបន្តអនុវត្តគោលជំរំគោលនយោបាយរញសាលារៀនឲ្យដល់ផ្ទះប្រជាជនតាមរូបមន្តពង្រឹង80%និងពង្រីក20%ការផ្ដល់ការអប់រំពហុវិសាសាដល់ជនច្រើនតាមភូមិទីតិចក៏ដូចជាការផ្ដល់សេវាអប់រំពិសេសដល់កុមារដែលមានពិការភាព គោលយោបាយរបស់គណៈបកប្រជាជនកម្ពុជាលើវិសាស្ត្របรมគឺការបន្តការអនុវត្តកម្មណៃទ្រង់វិស័យអប់រំជាពិសេសឈរទៅលើគោលការណ៍អ្នកចេះគឺជាតសូមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលមានលេខរៀងទី18និងមានរូបទេវតាបាច់ផ្ការជាសញ្ញាសូមអរព្រះគុណនិងសូមអរគុណ